ចាសសូមជម្រាបសួរទៅដល់ប្រិយមិត្តអ្នកស្ដាប់ជាទីគោរពនៅពេលនេះនឹងខ្ញុំថាចន្ទធីអ្នកដឹកនាំកម្មវិធីផ្សាយព័ត៌មានរយៈពេលមួយម៉ោងសម្រាប់ថ្ងៃពុធទី8ខែកុម្ភៈឆ្នាំ2017ដែលផ្សាយចេញពីវិទ្យុ VAYO www.vayofm.com/youngខ្ញុំនឹងផ្ដល់ជូនលោកអ្នកនៅព័ត៌មានជាតិអន្តរជាតិសំខាន់ៗរួមនឹងព្រឹត្តិការណ៍ជាច្រើនទៀតជាដំបូងមុននឹងជូនព័ត៌មានពុស្ដានិងខ្ញុំដែលជាអ្នកដឹកនាំកម្មវិធីផ្សាយក៏សូមជម្រាបជូនពីមេត្តាការនៃព័ត៌មានជាមុនសិន លោកហ៊ុនសែនចំអកគណៈបកប្រឆាំងថារឿងសំណើឲ្យអាមេរិកលុបបំណុលអូតតនឹងប្រកាសសារិកាលោកសាមរង្ស៊ីគណៈមេធាវីមិនសូវមានក្តីសង្ឃឹមចិនប្រតិកម្មជាមួយអាមេរិកនឹងជប៉ុនរឿងប្រជុំកោះក្នុងសមុទ្រចិនខាងកើតលោកស្រីដាវ៉ូសខ្លាចជារដ្ឋមន្ត្រីអប់រំអាមេរិកដែលការបោះឆ្នោតមិនធ្លាប់មានព័ត៌មានរហ័សច្បាស់លាស់មាននៅក្នុងវិទ្យុខ្មែរអន្តរជាតិ VOFM ចាប់ប្រិមត្តជាប្រិមត្តជាទីមេត្រីព័ត៌មានជាតិជាដំបូងនេះគឺលោកហ៊ុនសែនចំអកគណៈបកប្រឆាំងរឿងសំណើឲ្យអាមេរិកលុបបំណុលលោកហ៊ុនសែនចំអកឲ្យគណៈបកប្រឆាំងពាក់ព័ន្ធទៅនឹងរឿងលុបបំណុលហើយលោកឲ្យគណៈបកនយោបាយទាំងអស់ចូលរួមគ្រប់គ្រងឲ្យអាមេរិកលុបចោលបំណុលពីកម្ពុជាដែលចំពាក់ការពីសម័យក្នុងរបបសាធារណរដ្ឋខ្មែររីកាព័ត៌មាននេះជូនដោយសេងបារាំង លោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានធ្វើការអំពាវនាវដល់គណៈបកនយោបាយទាំងអស់ជួយគាំទ្រឲ្យអាមេរិកលុបបំណុលដែលកម្ពុជាជំពាក់កាលពីសម័យក្នុងរបបសាធារណរដ្ឋខ្មែរការអំពាវនាវនេះធ្វើឡើងនៅព្រឹកថ្ងៃទី8ខែកុម្ភៈក្នុងពិធីបញ្ចុះខណ្ឌសេមានិងសម្ពោធសមិទ្ធផលនានានៅវត្តប្រែកប្រាខណ្ឌច្បារអំពើរាជធានីភ្នំពេញស្របពេលដែលការអំពាវនាវនេះ លោកហ៊ុនសែនក៏ឆ្លៀតចំអកឲ្យគណៈបកប្រឆាំងដែលជាដៃគូប្រកួតប្រជែងរបស់ខ្លួនថាមិនគ្រប់គ្រងឲ្យអាមេរិកលុបបំណុលពីកម្ពុជានោះទេពីព្រោះគណៈបកប្រឆាំងជាកូនចៅអាមេរិកសង្គមថាបកនយោបាយនេះនៅកម្ពុជាក៏គ្រប់គ្រងឲ្យលុបបំណុលដែរតែបកប្រឆាំងគឺជឿជាក់ថាមិនទៀមទាទេព្រោះគាត់នឹងខ្លាចព្រោះកូនចៅអាមេរិកពាក់ព័ន្ធទៅនឹងការចំអករបស់លោកហ៊ុនសែននេះដែរលោកយឹមសវណ្ណអ្នកនាំពាក្យគណៈបកប
ដែលកម្ពុជាចម្ពាក់ការពីសម័យក្នុងរបបសាធារណរដ្ឋខ្មែរគឺគណៈបកប្រឆាំងគ្រប់គ្រងប៉ុន្តែកម្ពុជាត្រូវធ្វើយ៉ាងម៉េចដើម្បីឲ្យអាមេរិកលុបបំណុលនឹងដែរដូចជាគោរពសិទ្ធិមនុស្សនិងលទ្ធិប្រជាធិបតេយ្យជាដើម ដែលកម្ពុជាត្រូវធ្វើខ្លួនថាធ្វើយ៉ាងម៉េចដើម្បីឲ្យគេលុបបំណុលនឹងដែរឧទាហរណ៍ដូចជាមានការបង្កើនឲ្យមានភាពល្អប្រសើរនៃការរំលោភសិទ្ធិមនុស្សអំពើពុករលួយនិងបញ្ហាផ្សេងៗទៀតដែលពាក់ព័ន្ធនឹងការជំរុញលទ្ធិប្រជាធិបតេយ្យក្នុងប្រទេសកម្ពុជានោះជារឿងដែលយើងត្រូវធ្វើទន្ទឹមគ្នាសូមបញ្ជាក់ថាកម្ពុជាធ្លាប់សូមឲ្យអាមេរិកលុបបំណុលដែរកម្ពុជាចម្ពាក់ការពីសម័យក្នុងរបបសាធារណរដ្
សំណុំរឿងលោកសំណុំរឿងក្តីលោកសំនឹងស៊ីក្នុងបទចោតបរិហាកេរលោកហ៊ុនសែនរឿងពេញឡាយ សារដីការលើសំណុំរឿងក្តីបរិហាកេរលោកហ៊ុនសែនក្នុងការចោតថាបានទិញលិខិត Facebook និងត្រូវសាលាឧទ្ធរណ៍របស់សវនការប្រកាសនៅថ្ងៃប្រហ័សទី 9 ខែកុម្ភៈឆ្នាំ 2017 ស្អែកនេះដោយពលមានវត្តមានលោកសំរងស៊ីដែលជាចុងចោតចូលរួមនោះទេមេធាវីក៏ពីក្តីលោកសំរងស៊ីបានឲ្យដឹងថាលោកសង្ឃឹមថាតុលាការសាលាឧទ្ធរណ៍នឹងមានការប្រែប្រួលលើសំណុំរឿងក្តីមួយនេះក៏ប៉ុន្តែលោកពុំសូវជាមានការរំពឹងនោះទេដោយហេតុថាភាគីទាំងពីរសុទ
ដែលជាបាយលោកមេធាវីបានបញ្ជាក់ដែរថាបើសិនតុលាការនៅតែសម្រេចតម្កល់សំណុំរឿងឲ្យនៅដដែលនោះលោកនឹងពិភាក្សាជាមួយកូនក្តីរបស់លោកបន្ថែមទៀតគឺលោកសំរាំងស៊ីប្តឹងសារទុកទៅតុលាការកំពូលដើម្បីពិនិត្យលើសេចក្តីសម្រេចរបស់សាលាឧទ្ធរណ៍និងសាលាដំបងរាជធានីភ្នំពេញឡើងវិញ គូរំលឹកថាកាលពីថ្ងៃទី9ខែមីនាឆ្នាំ2016កន្លងទៅលោកសំរងស៊ីបានបង្ហាញសារីគុណចំពោះចំនួនអ្នកចូលចិត្តលេខលើ Facebook របស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនថាភាគច្រើនគឺបានមកពីការទិញឬក៏ជួលមនុស្សក្រីក្រពីប្រទេសឥណ្ឌានិងហ្វីលីពីនដែលអត់ការងារធ្វើឲ្យបង្កើតជាគណនីខ្លាំងៗដើម្បីផ្ដល់មតិចូលចិត្តខ្លួននៅថ្ងៃទី10ខែមីនាឆ្នាំ2016លោកសោមសឿនដែលជាមន្ត្រីស្និទ្ធនឹងលោកហ៊ុនសែនបានប្តឹងលោកស
នួន 15 លានរៀលតាមមេត្រា 305 និងមេត្រា 510 នៃក្រមព្រហ្មទណ្ឌ សូមជម្រាបដែរថាបច្ចុប្បន្នលោកសំរងស៊ី ប្រធានគណៈបកប្រឆាំង ដែលត្រូវនិរទេសខ្លួននៅក្រៅប្រទេស កំពុងរត់រួតដោយបណ្ដឹងជាច្រើនផ្សេងៗពីគ្នា ដូចជាបណ្ដឹងក្លែងបន្លំឯកសារសាធារណៈ ពាក់ព័ន្ធទៅនឹងបញ្ហាព្រំដែនកម្ពុជា-វៀតណាម បណ្ដឹងបរិហាកេសាធារណៈ ដែលបណ្ដឹងជាបន្តបន្ទាប់ដោយលោកខៅណាំហុង លោកខុនសែននិងកញ្ញាធីសវណ្ណថាដែលជាអតីតសកម្មជនគណៈបកសង្គ្រោះជាតិ អ្នកនាំពាក្យគណៈបកកម្មាណិច្ចបានអះអាងថាលោកសំរងស៊ីកំពុងបង្ហាញពីចរិតកាន់តែពុះពុលក្រោយពីមានគម្រោងសន្ទុះក្រោយពីមានគម្រោងប្តឹងលោកនាយរដ្ឋមន្ត្រីហ៊ុនសែននិងលោកហេងសំរិនទៅកាន់តុលាការអន្តរជាតិពីបទឧក្រិដ្ឋកម្មប្រឆាំងមនុស្សលោកក្នុងការរៀបចំផែនការកោប្រាំដោយសារសម្រាប់អ្នកវិភាគវិញយល់ឃើញថាគម្រោងនៃការផ្តឹងរបស់លោកសំរងស៊ីគ្រាន់តែជាយុទ្ធសាស្ត្រនយោបាយបំពងសម្លេងតែប៉ុណ្ណោះ ចាប់ប្រិមមស្ដាប់ជីទីមេត្រីយើងនឹងធ្វើមកលំអិតព័ត៌មាននេះនៅក្នុងនាទីហេតុការណ៍សំខាន់ដែលរៀបចំជូនដោយសារវិសានាពេលបន្តិចទៀតនេះ With you VAYO FM ព័ត៌មាន ឈានមុខ ដល់ឡៃមន្ត្រីរដ្ឋាភិបាលថ្លែងការពារលោកហ៊ុនសែនថា CPP គ្មានបំណងរំលាយ CNRP ទេ CPP គ្មានបំណងឬប្រាថ្នារំលាយ CNRP ដោយជាការលើកឡើងរបស់ក្រុមបរទេសនិងបកពួកដែលមាននិន្នាការប្រឆាំងនឹង CPP នោះទេនេះជាការថ្លែងបញ្ជាក់របស់លោកផៃស៊ីផានមន្ត្រីជាន់ខ្ពស់រដ្ឋាភិបាលកាលពីដើមខែកុម្ភៈលោកនាយករដ្ឋមន្ត្រីហ៊ុនសែនប្រមានថាលោកនឹងរំលាយបកនយោបាយណាដែលមានមេបកជាប់ទោសទណ្ឌតាមផ្លូវតុលាការរីកាព័ត៌មាននេះជូនដោយអឿនភិរា អ្នកនាំពាក្យរដ្ឋាភិបាលកម្ពុជាលោកផៃស៊ីផាននាព្រឹកថ្ងៃទី8ខែកុម្ភៈនេះបានផ្ដល់បទសម្ភាសន៍ដល់សារព័ត៌មានអន្តរជាតិមួយស្ដីអំពីស្ថានភាពនយោបាយនៅកម្ពុជានាពេលបច្ចុប្បន្នក៏ដូចជាការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់ការរំលាយគណៈបកសង្គ្រោះជាតិនិងបញ្ហាពាក់ព័ន្ធមួយចំនួនទៀតជំវិញការប្រមេះរបស់លោកហ៊ុនសែនកន្លងមកទៅគណៈបកប្រជាជនកម្ពុជាគ្មានបំណងឬប្រាថ្នារំលាយគណៈ
ដែលមានលក្ខណៈបកកណ្ដាលអំណាចនោះទេមន្ត្រីរដ្ឋាភិបាលរូបនេះបញ្ជាក់ថាគណៈបកសង្គ្រោះជាតិក្រៅពីបកគោលប្រព្រឹត្តបទល្មើសនឹងច្បាប់ក៏ដូចជាប៉ះពាល់នឹងសិលធម៌គឺគណៈបកនេះមានធនធានមនុស្សនិងសមត្ថភាពគ្រប់គ្រាន់ក្នុងការប្រជែងនេះជាឱកាសសម្រាប់គណៈបកសង្គ្រោះជាតិក្នុងការអនុវត្តប្រជាធិបតេយ្យផ្ទៃក្នុងរបស់ខ្លួនក៏ដូចជាឱកាសសម្រាប់យុវជនជំនាន់ក្រោយនៅក្នុងបកបន្តវេនគូបញ្ជាក់ថ
ក្រុមលេខគណៈបកនយោបាយណាដែលមានមេបកជាប់ទោសទណ្ឌតាមផ្លូវតុលាការលោកបញ្ជាក់ថាតនដិតគ្មានសិទ្ធិធ្វើនយោបាយឡើយហើយលោកចង់ឲ្យមានច្បាប់ចែងថាប្រធានគណៈបកណាដែលប្រព្រឹត្តបទល្មើសធ្ងន់ធ្ងរអាចនឹងត្រូវរំលេខគណៈបកចោលតែម្ដងឲ្យដូចទៅនឹងច្បាប់នៅប្រទេសថៃសូមស្ដាប់ប្រសាសន៍របស់លោកហ៊ុនសែនឡើងវិញអាណាធ្វើខុសធ្ងន់រំលេខបកចោលរបស់
ដាក់អានឹងយកហ្មងខុសធ្ងន់រំលែងបាក់ចោលហ្មងពូកុំឲ្យវាខូចពេកនៅថៃគឺរំលែងក៏នៅមើលប្រមាណឆ្នាំរំលែងអស់បាក់ប្រមាណនោះជាការកត់សម្គាល់ការប្រកាសរបស់លោកហ៊ុនសែនបែបនេះត្រូវបានមជ្ឈដ្ឋានមួយចំនួនមើលឃើញថាជាចេតនាមិនចង់ឲ្យលោកសំរង្ស៊ីប្រធានគណៈបក្សសង្គ្រោះជាតិដែលកំពុងមានទោសជាប់ខ្លួននោះធ្វើនយោបាយប្រកួតប្រជែងជាមួយលោកតែប៉ុណ្ណោះ តែយ៉ាងណាក៏ដោយសម្រាប់អ្នកវិភាគយល់ថាប្រសិនបើគម្រោងធ្វើវិសោធនកម្មគណៈបកនយោបាយត្រូវយកមកអនុម័តមែននោះផលប៉ះពាល់មិនមែនមានតែលោកសំរង្ស៊ីនោះទេតែត្រង់ចំណុចនេះអ្នកវិភាគប្រមាណឃើញថាគណៈបកសង្គ្រោះជាតិអាចនឹងរលាយ ព័ត៌មានជាទីបន្តនេះគឺលោកហ៊ុនសែនលើកឡើងថាកម្ពុជាមិនបានសម្លាប់មនុស្សទេក្នុងយុទ្ធនាការបង្ក្រាបគ្រឿងញៀនកម្លាំងសម្ដេចកិច្ចកំពុងបើកយុទ្ធនាការបង្ក្រាបគ្រឿងញៀនយ៉ាងក្តៅគគុកស្របតាមផែនការដែលបានដាក់ចេញរយៈពេល 6 ខែដំបូងឆ្នាំ 2017នេះស្របពេលយុទ្ធនាការបង្ក្រាបគ្រឿងញៀនចូលដល់ខែទី 2នេះលោកហ៊ុនសែនបានថ្លែងថាកម្ពុជានឹងមិនបាញ់សម្លាប់អ្នកពាក់ព័ន្ធគ្រឿងញៀនដោយនៅប្រទេសហ
ក្នុងប្រទេសហ្វីលីពីននិងប្រទេសផ្សេងទៀតនៅអឺរ៉ុបគឺគេបាញ់សម្លាប់មនុស្សនៅនឹងកន្លែងតែម្ដងនៅក្នុងឱកាសចូលរួមពិធីបញ្ចុះខណ្ឌសេម៉ានិងសម្ពោធសមិទ្ធផលនានានៅវត្តព្រៃប្រាខណ្ឌច្បាំងប៉ឺរីធានីព្រំពេញលោកថានៅក្នុងប្រទេសហ្វីលីពីនអ្នកស្លាប់នៅក្នុងយុទ្ធនាការបង្ក្រាបគ្រឿងញៀននិងមានចំនួនប្រមាណ 6 ប៉ុន្តែនៅកម្ពុជាយើងមិនអនុញ្ញាតឲ្យធ្វើបែបនោះទេទន្ទឹមនឹងការអះអាងមិនប្រើប្រាស់មធ្យោបាយបាញ់សម្លាប់នៅក្នុងយុទ្ធនាការបង្ក្រាបគ្រឿងញៀននេះលោកហ៊ុនសែនអំពាវនាវឲ្យព្រះសង្ឃក៏ដូចជាប្រជាពលរដ្ឋអាណាព្យាបាលគ្រប់រូបចូលរួមជាមួយរដ្ឋាភិបាលនៅក្នុងយុទ្ធនាការប្រឆាំងគ្រឿងញៀនតាមរយៈការអប់រំកូនចៅកុំឲ្យប្រព្រឹត្តគ្រឿងញៀនលោកថានៅក្នុងវត្តអារាមមួយចំនួនក៏មានចម្រុះរ
ក្នុងកម្មវិធីឬក៏វេទិកានានាកុំភ្លេចទេសនាអំពីការហាមមិនឲ្យប្រើប្រាស់គ្រឿងញៀនផងតើត្រូវទុកឲ្យកូនឲ្យចៅរបស់ខ្លួនចូលទៅនៅក្នុងពន្ធនាគារឬក៏ត្រូវអប់រំកូនចៅរបស់ខ្លួនកុំឲ្យប្រព្រឹត្តគ្រឿងញៀនសូមបណ្ដៃជគុណព្រះសង្ឃព្រះអង្គនៅតាមទីអារាមនានាថានឹងគឺក៏សូមចូលរួមហើយបណ្ដៃជគុណពេលដែលទេសនាស្រីតាម ការផ្សាយរបស់លោកហ៊ុនសែនយ៉ាងដូចនេះគឺបានធ្វើឡើងចំពេលកម្ពុជាកំពុងបើកយុទ្ធនាការបង្ក្រាបគ្រឿងញៀនទ្រង់ទ្រាយធំចូលដល់ខេត្តទី2លោកសខេងរដ្ឋមន្ត្រីក្រសួងមហាផ្ទៃកម្ពុជាបានប្រកាសបើកយុទ្ធនាការបង្ក្រាបគ្រឿងញៀនលើកដំបូងគឺចាប់ពីថ្ងៃទី1ខែមករាដល់ថ្ងៃទី30ខែមិថុនាឆ្នាំ2017ដើម្បីការពារនិងលើកកម្ពស់សុខុមាលភាពរបស់ប្រជាពលរដ្ឋប្រឆាំងទប់ស្កាត់ចំពោះមហន្តរាយដែលបណ្
ពលរដ្ឋមានជាបន្តនៅគឺលោកអំសំអាតមានសុទ្ធិនិយមថាតឡាការបដិយុទ្ធធម៌ជឿនលោកក្រោយពីចូលឆ្លៃបំភ្លឺនៅតឡាការក្រុងភ្នំពេញនៅល្ងាចថ្ងៃទី8ខែកុម្ភៈលោកអំសំអាតមិនត្រូវក្រុមមើលការពារសំណួរអង្គការលីកាដូហាក់ដូចជាមានសុទ្ធិនិយមថាតឡាការនឹងស្វែងរកជនដែលដកដែលវាដំលើរុកលោកយកទៅបដិទោសតាមច្បាប់លោកអំសំអាតក៏បានបញ្ជាក់ថាលោកមិនមានការព្រួយបារម្ភអ្វីនោះទេបន្ទាប់ពីបានឆ្លៃបំភ្លឺនៅបង្ហាញភស
ោកជាជនរងគ្រោះក្នុងអំពើហិង្សាដែលបង្កឡើងដោយក្រុមសន្តិសុខខណ្ឌដូនពេញនៅពេលនេះសូមស្ដាប់សម្លេងរបស់លោកអមសម្អាតដែលរៀបចំជូនដោយសេងបារាំងដូចតទៅហើយអ្វីដែលយើងសង្ឃឹមសង្ឃឹមថាក្រោយពីវិរិយការធ្វើការទូចំហើយលោកនឹងអាចស្វែងរកយុទ្ធសាស្ត្រសម្រាប់ខ្ញុំដោយស្វែងរកជនដៃដល់ដែលវាយខ្ញុំនឹងយកមកដឹងទីតាំងរបស់ខ្ញុំ
ដែលក្រសួងអប់រំយុវជននិងកីឡាបានបង្កើតប្រព័ន្ធសិក្សាពីចម្ងាយដែលអនុញ្ញាតឲ្យសិស្សានុសិស្សថ្នាក់ទី12ប្រើប្រាស់ពេលវេលាទំនេរពីការសិក្សាក្នុងថ្នាក់ដើម្បីឆ្លើយសំណួរឬធ្វើលំហាត់លើមុខវិជ្ជាគណិតវិទ្យារូបវិទ្យាគីមីវិទ្យាជីវវិទ្យានិងប្រព័ន្ធវិទ្យាតាមប្រព័ន្ធអនឡាញដោយអាចប្រើប្រាស់ទូរស័ព្ទស្មាតហ្វូនថេប្លេតនិងកុំព្យូទ័រ និងយោងតាមសេចក្តីប្រកាសព័ត៌មានរបស់ក្រសួងអប់រំយុវជននិងកីឡាសូមបញ្ជាក់ថាប្រព័ន្ធនេះនឹងជួយពង្រឹងសមត្ថភាពរបស់សិស្សានុសិស្សមួយកម្រិតឋានទៀតលើចំណេះដឹងដែលទទួលបានពីលោកគ្រូអ្នកគ្រូនៅក្នុងថ្នាក់រៀនក្រសួងអប់រំយុវជននិងកីឡានឹងប្រកាសដាក់ឲ្យប្រើប្រាស់ជាផ្លូវការនៅថ្ងៃទី13ខែកុម្ភៈឆ្នាំ2017ខាងមុខនេះនៅទីស្តីការក្រសួងអប់រំយុវជននិងកីឡាវេលាម៉ោង 8ព្រឹកបន្ទាប់ពីដាក់ឲ្យប្រើប្
prong prayat ka ri da lang veng neu chmuoy prasai basai chmuoy prasai basai da throb ta ka mien neu khong prateh kampuchea khong chnam 2005 da 2016 nu neu dam chnam 2017 ni ban ri da lang veng hai lu sa basai neu khong khae chnun 2 neu khong prateh kampuchea pantae Song sai tha mien chmuoy prasai basai som pranyap ta kamanti pet chea bantuan rika podamini chun da on sokla chmuoy prasai basai ban rik riel dal lang veng neu khnom khaet chmnun 2 robos kampuchea neu khnom ru mien khaet kampong thom ning khaet svai rieng ke rok khoen chmuoy ni kaet lang tae neu leu sat basai ponnoh pol mon ton rok khoen karanei chmuoy prasai neu leu manuh neu lai te ni ba tam kae dang pi niyukathan proyot prachang ning chmuoy chlong nei krasuong sokkhaphibal neu thngai ti 8 khae kumphe But to buy rock and ton curtain, Jimmy Prasai, Lermanuka die, call Crasons of Happy Bile, on Pew New Doll Prajip Rotting Off. I mean Caprong Project Kapo, no pay the mean car cut lung wing, Ning Rick Rildal, no Jimmy Prasai, but saying that I'm Chnam people on the Prampini. Chip is second, no Knong of Capity Bon George, Nam Tamay, Prapinik, my dial Ning Chin, Joel McDoll, no Knong Pale Chap Chap Kang Mook. គួរជម្រាបជូនថាចាប់តាំងពីឆ្នាំ2005ដល់ឆ្នាំ2016ក្នុងប្រទេសកម្បុជាធ្លាប់កើតមានជំងឺផ្ដាសាយបាក់សៃដែលបានឆ្លងពីសត្វបាក់សៃមកមនុស្សចំនួន 56 ករណីដែលក្នុងនោះគឺ 30 ករណីបានស្លាប់ដោយឡែកនៅឆ្នាំ2013មានករណីឆ្លងជំងឺផ្ដាសាយបាក់សៃលើមនុស្សចំនួន 20 នេះបតាមប្រភពពីទំព័រ Facebook របស់ក្រសួងសុខាភិបាលនាយកដ្ឋានប្រយុទ្ធប្រឆាំងនឹងជំងឺឆ្លងបានរំលឹកដល់ប្រជាពលរដ្ឋក្នុងករណីមានរោគសញ្ញាគ្រុនក្តៅលើសពី ព័ត៌មានអន្តរជាតិចាប់ប្រិមត្តតាមជាទីក្រុមងាកចេញពីព័ត៌មានជាតិយើងបន្តមកចាប់អារម្មណ៍ជាមួយនឹងព័ត៌មានអន្តរជាតិវិញម្ដងដែលព័ត៌មានអន្តរជាតិជាដំបូងនេះគឺយើងពីចិនប្រតិកម្មនឹងអាមេរិកនិងជប៉ុនរឿងប្រជុំកោះក្នុងសមុទ្រចិនខាងកើត ជាថ្មីម្ដងទៀតចិនបានប្រតិកម្មយ៉ាងខ្លាំងទៅលើអាមេរិកនិងជប៉ុនដែលថាកោះនោះសឹកក្រោមសន្ធិសញ្ញាសន្តិសុខរបស់គេចិនថាវិជ្ជការមិនសិទ្ធិរបស់ចិនទៅប្រកាសមិនគួរអាមេរិកនិងជប៉ុនអះអាងដូច្នេះឡើយរីកាព័ត៌មាននេះជួនដោយពេញភេងក្រសួងការបរទេសចិនបានរិះគន់យ៉ាងខ្លាំងដល់ជប៉ុននិងអាមេរិកដែលអះអាងថាសន្ធិសញ្ញាសន្តិសុខទ្វេភាគីជប៉ុនអាមេរិកគ្របដណ្ដប់លើកោះសេនកាគូឬក៏តាវយូជាប្រជុំកោះក
យថាកោះនោះជាដែនអធិបតេយ្យរបស់ចិនទេដូច្នេះចិនបានជំរុញឲ្យអាមេរិកទទួលខុសត្រូវលើអរិយាប័ត្ររបស់ខ្លួនផងឈប់ធ្វើខុសតទៅទៀតជៀសវាងបញ្ហាកើតឡើងកាន់តែធ្ងន់ធ្ងរបង្កភាពស្មុគស្មាញកាន់តែខ្លាំងនិងធ្វើឲ្យស្ថានភាពក្នុងតំបន់ជួបអស្ថិរភាពអ្នកនាំពាក្យក្រសួងការបរទេសចិនបានបន្តថាជប៉ុនបានព្យាយាមយកឈ្នះការគ្រប់គ្រងពីខាងក្រៅហើយពឹងផ្អែកលើជំនួយពាក់ព័ន្ធនឹងបញ្ហានេះក៏ប៉ុន្តែកិច្ចខិតខំប្រឹងប្រែងរបស់ជប៉ុនគឺជារឿងអត់ប្រយោជន៍ទេលោកសម្ដៅលើកិច្ចសន្ទនាតាមទូរស័ព្ទរវាងរដ្ឋមន្ត្រីការបរទេសអាមេរិកនិងរដ្ឋមន្ត្រីការបរទេសជប៉ុនថ្មីៗនេះរដ្ឋមន្ត្រីការបរទេសអាមេរិកលោក Greg Tillerson
ban prab rot mantrai ka prote japan luk fumi okisida tha koh teang nu keu sthat neu knong visalapheap nai santhi sanya santisok ning banchak pi ka chomtuah robas amrik te leu ka ahang che aikatao phiek ke na muay pah poh dol dan koh robas japan som banchak tha japan ban krup krong dan koh senkaku neu knong samut chen khang kaet pontai chen ning taiwan ban ahang kan kap duoy khnea រដ្ឋាភិបាលជប៉ុនបញ្ជាក់ថាប្រជុំកោះទាំងនោះជាផ្នែកមួយភ្ជាប់ទឹកដីរបស់ជប៉ុនរីឯចិនថាជាដែនដីរបស់គេស្របតាមឯកសារប្រវត្តិសាស្ត្រភាពចម្រូងចម្រាសនៅមិនទាន់ដោះស្រាយបានឡើយដោយភាគីម្ខាងៗប្រកាន់ចំហដាច់ខាតមិនព្រមចុះចាញ់ ព័ត៌មានអន្តរជាតិជាបន្តនេះគឺតូគីបញ្ឈប់បុគ្គលិករដ្ឋប្រមាណ4500នាក់សង្ស័យពាក់ព័ន្ធការប៉ុនប៉ងធ្វើរដ្ឋប្រហារ បុគ្គលិករដ្ឋប្រមាណ4500នាក់ត្រូវបានបណ្ដឹងចេញពីការងារដោយសង្ស័យថាពួកគេពាក់ព័ន្ធទៅនឹងក្រុមភេរវកកូលែនយុំក្រុមនេះសម្ដៅទៅលើអ្នកដែលស្មោះស្ម័គ្រនឹងលោកហ្វេតឡាកូលែនត្រូវរដ្ឋាភិបាលតូគីចោទប្រកាន់ថានៅពីក្រោយការប៉ុនប៉ងធ្វើរដ្ឋប្រហារទម្លាក់ប្រធានាធិបតីតូគីកាលពីថ្ងៃទី15ខែកក្កដាឆ្នាំ2006ដោយសង្ស័យពីទំនាក់ទំនងនេះមានសក្តីសម្រាប់តាមផ្លូវច្បាប់បញ្ឈប់ពួកគេពីការងារតែម្ដងស
អគ្គនាយកដ្ឋានសន្តិសុខខ្សែសប្របួននាក់មកពីក្រសួងអភិបាលនិងពីក្រុមរយ៍20នាក់មកពីស្ថាប័នរដ្ឋផ្សេងៗទៀតត្រូវបណ្ដឹងចេញពីការងារសូមបញ្ជាក់ថានៅក្នុងការធ្វើរដ្ឋប្រហារទម្លាក់ប្រទេសប្តីតូគីដែលប្រជាជននោះបានសម្លាប់មនុស្ស 238នាក់និងរបួសចិត្ត2200នាក់បន្ទាប់ពីការហេតុការណ៍តូគីបានប្រកាសដាក់ប្រទេសស្ថិតក្នុងរដ្ឋប្រកាសអាសន្នដើម្បីរៀបចំសម្ដាប់ធ្នាប់ឡើងវិញ ការបោះឆ្នោតក្នុងព្រឹទ្ធសភាទទួលបានសំឡេងប្រឆាំងនឹងស្របស្មើគ្នាឲ្យលោកស្រីដាវ៉ូសទទួលដំណែងរដ្ឋមន្ត្រីអប់រំថ្មីអាមេរិកលទ្ធផលគួរឲ្យភ្ញាក់ផ្អើលនេះធ្វើឲ្យអនុប្រធានាធិបតីសម្រេចបោះឆ្នោតក្រុមត្រូវលោកស្រីដាវ៉ូសហើយលោកខ្លាយជាអនុប្រធានាធិបតីទី1ដែលបោះឆ្នោតសម្រេចបែបនេះរីឯការព័ត៌មាននេះជូនដោយពេញភ្លេងព្រឹទ្ធសភាអាមេរិកកាលពីថ្ងៃទី7កុម្ភៈបានបញ្ជាក់ពីការតែងតា
lane pano. Mui some lane that the two band could do sa and look pretend near tapa day amric look Mike Pence, ban some right much not control looks right best he divorced. Nakanung press appears some magic hank and a pat sat here and a rot mean has a pig eye, knung me roika eye, commentize some magic press appear pinet, neck and a patney. But much not prechang looks right, they boss. To put out some lane prechang, smack near nung some lane control, has up, tone and has up. Richnet, look and look button near the body Mike Pence. Ban some right much not control, looks right, they boss. High look, ban clutchy and look button near the body amritim we, that put richnet. So, my jet hand looks right, best in the worst, mean ayu has up from Bunchnam, crowd prakala the park, nung prasapi, capitan at the prampi compare. Looks right, man, the two of Nancy Rodman Trey, Kursung Abrum Tin, the Mui, Araba Ambrick. Looks right, good genet chum nuit, the Labail Bami Rope, Nunchi Sabros Chun, Banroom Chum Night, the Knung Yutanikak, who snap much not on die. Looks right, there was Pumian Bapisat, Pepon, Nun Katka Abrum Tay, Jihad, who a mean catchum to, Nunkacher, Robot Luke Donald Trump, Rahot mean cat, watch not, perchank, Nung Persapia, Yang Pinapal. ស្ដាប់ជាទីមេត្រីលោកអ្នកកំពុងតែស្ដាប់កម្មវិធីផ្សាយព័ត៌មានរបស់វិទ្យុយោកម្មវិធីផ្សាយបន្តគឺជានីតិហេតុការណ៍សំខាន់ដែលរៀបចំជូនដោយសាវិសានយ៉ាំពីអ្នកនាំពាក្យថាលោកសំរងស៊ីបញ្ចេញចរិតពុះពុលក្រោយចង់ប្តឹងប្រមុខរដ្ឋាភិបាលរឿងកោប្រាំនិងបន្តមកទៀតគឺជានីតិវិភាកសកម្មដែលរៀបចំជូនដល់នាងខ្ញុំថាចន្ទធានយ៉ាំពីវិធីសាស្ត្រនៃការដាំត្រសក់ជ្រូង បាទខ្ញុំដឹងខ្ញុំផ្សាយឲ្យអ្នកដឹងបាទខ្ញុំយល់ខ្ញុំពន្យល់ឲ្យអ្នកយល់ខ្ញុំគឺវិទ្យុខ្មែរអន្តរជាតិ VAYO FM ហេតុការណ៍សំខាន់ អ្នកនាំពាក្យគណៈបកកំណាចបានអះអាងថាលោកសំរងស៊ីកំពុងបង្ហាញពីចរិតកម្មតែពុះពុលក្រោយពីមានគម្រោងប្តឹងលោកនាយរដ្ឋមន្ត្រីហ៊ុនសែននៅលោកខេងសំរិនទៅកាន់តុលាការអន្តរជាតិពីបទកតកម្មប្រឆាំងមនុស្សលោកក្នុងការរៀបចំផែនការកោប្រាំដែលសម្រាប់អ្នកវិភាគវិញយល់ឃើញថាគម្រោងនៃការប្តឹងរបស់លោកសំរងស៊ីគ្រាន់តែជាចុចសញ្ញាបាយបំពងសម្លេងតែប៉ុណ្ណោះចំណែកពីនេះសូមស្ដាប់នាទីហេតុការណ៍សំខាន់ដែលរៀបចំជូនដោយ
កំពុងរៀបចំឯកសារដើម្បីប្តឹងលោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងលោកហេងសំរិនប្រធានអរសភាកម្បូជាតទៅទៅនឹងផែនការក៏5ពីឆ្នាំ1954ដល់ឆ្នាំ1985ទៅកាន់តុលាការអន្តរជាតិ តាមរយៈសំណេររបស់លោកសំរាំងស៊ីនៅលើទំព័រ លោកសំរងស៊ីបានបន្តថាលោកមានសាក់សីជាជនរងគ្រោះឬក្រុមគ្រួសារនិងមិត្តភ័ក្ដិជនរងគ្រោះចំនួន81នាក់ហើយដែលបានចាប់ផ្ដើមចេញមុខលាតត្រដាងអំពីព្រឹត្តិការណ៍សម័យផែនការក.5គម្រោងនៃការប្តឹងថ្នាក់ដឹកនាំរដ្ឋាភិបាលពីសំណាក់លោកសំរងស៊ីនៅពេលនេះត្រូវបានគេមើលឃើញថាគឺជាការប្តឹងបកវិញទៅកាន់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងលោកហេងសំរិនដែលបានប្តឹងរូបលោកពីបទបរិហាគារទាមទារសំណងជំងឺចិត្ត1លានដុល្លារនិងការគំរាម
្តឹងមកលើថ្នាក់ដឹកនាំរដ្ឋាភិបាលនាពេលនេះគឺជាការបង្ហាញកាន់តែច្បាស់ពីចរិតពុះពុលរបស់លោកសំរងស៊ីផែនការក5ដើម្បីទប់ស្កាត់ពួកខ្មែរក្រហមមិនឲ្យវិលត្រឡប់មកកាប់សម្លាប់ខ្មែរជាថ្មីហើយអ្វីដែលលោកសំរងស៊ីប្រឆាំងនឹងផែនការនេះមានន័យថាគាត់ចង់ឲ្យខ្មែរក្រហមត្រឡប់មកកាប់សម្លាប់ខ្មែរវិញការមានចេតនាបដិងថាដឹកនាំគណៈបព្វជិជនកម្ពុជាក៏ដូចជាគម្រោងដែលថាបដិងនេះវាកាន់តែឆ្លុះឲ្យឃើញកាន់តែច្បាស់នៅចរិតពុទ្ធលោកមកសំរងស៊ីគាត់មានព្រួយបារម្ភអីទេពីព្រោះគណៈបព្វជិជនកម្ពុជាជាអ្នកក៏ដូចរំលំរបស់បលាយពុជាបកបតែដែលទឹកស្កាត់ពលជនមិនឲ្យត្រឡប់មកវិញនឹងជាអំពើអាក្រក់ឬមួយក៏សំរងស៊ីដែលកាន់ជើងខ្វាយក្រហមចង់ឲ្យខ្វាយក្រហមត្រឡប់មកកាត់សម្លាប់ពីជនជាថ្មីម្ដងទៀតនឹងជាអំពើល្អឬអំពើអាក្រក់ជុំវិញបញ្ហាផែនការក5នេះផងដែរលោកនាយករដ្ឋមន្ត្រីហ៊ុនសែនធ្លាប់មានប្រសាសន៍ខ្លាំងៗនៅក្នុងពិធីចែកសញ្ញាបត្រដល់និស្សិតសាកលវិទ្យាល័យជាតិគ្រប់គ្រងកាលពីពេលថ្មីៗនេះថាការរៀបចំបង្កើតផែនការក5នេះគឺដើម្បីកុំឲ្យមានការវិលត្រឡប់របបប្រឡាយពូជសាសន៍ខ្មែរក្រហមជាថ្មីក៏ប្រហែលនឹងផែនការការពារជាតិតាមរយៈនៃការរារាំងការវិលត្រឡប់មកវិញនៃរបបប្រឡាយពូជសាសន៍ប៉ុលពតសំពោះក្បាលលោកឯងនេះជាអ្នកទទួលខុសត្រូវលើសោកនាដកម្មរបស់ប្រជាជនកម្ពុជារឿងអីទៅធ្វើសម្ព័ន្ធភាពជាមួយខ្មែរក្រហមមកវាយបំផ្លាញការរស់ឡើងវិញរបស់ប្រជាជនកម្ពុជាឥឡូវណ៎ឯងចោទសួរមើលកាត់ទោសខ្មែរក្រហមដើម្បីអីដោយសារតែខ្មែរក្រហមវាអាក្រក់អញ្ចឹងខ្ញុំការពារការវិលត្រឡប់នៃរបបប៉ុលពតអត់មានអីខុសគឺត្រូវដើម្បីថ្ងៃនេះមានសន្តិភាពដោយសារតែយើងរំលឹកប៉ុលពតហើយទប់ពលពតមកហើយមកវិញបានយើងមានប៉ុណ្ណឹងអ្នកតាមដាននិងស្រាវជ្រាវការអភិវឌ្ឍសង្គមលោកកឹមសុខគឺបានមើលឃើញថាគម្រោងនៃការប្តឹងរបស់លោកសំរងស៊ីមកលើលោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងលោកហេងសំរិននៅពេលនេះគ្រាន់តែជាយុទ្ធសាស្ត្រនយោបាយបំពងសម្លេងតែប៉ុណ្ណោះខណៈដែលលទ្ធផលជាវិជ្ជមានហាក់មានតិចតួចបំផុតលោកកឹមសុខបន្តថាក្នុងកាលៈទេសៈនេះលោកសំរងស៊ីគួរតែងាកទៅរកការពង្រឹងផ្ទៃក្នុងគណបកនិងពង្រឹងមូលដ្ឋានឃុំសង្កាត់វិញទើបល្អប្រសើរជាងមើលទៅនេះគ្រាន់តែជាយុទ្ធសាស្ត្រនយោបាយបំពងសម្លេងហើយវាមានផលសល់តិចមែនទែនសម្រាប់ស្ថានភាពនយោបាយបច្ចុប្បន្នដូចសម្ដីដែរលោកសំរងស៊ីគាត់ប្តឹងគឺមើលទៅមានពិបាកនឹងខៅលោកនាយរដ្ឋមន្ត្រីហ៊ុនសែននៅក្នុងកំណែងឲ្យទៅឆ្លើយបំភ្លឺតាមការចង់បានរបស់គាត់ខ្លាំងណាស់ខ្ញុំគិតថាលោកសំរងស៊ីគួរងាកមកគិតអំពីវិទ្យាសាស្ត្រក្នុងការពង្រឹងទីក្នុងពង្រឹងមូលដ្ឋានគុំសិទ្ធិដែលកំពុងតែរៀបចំត្រៀមខ្លួនទៅបោះឆ្នោតគុំសង្កាត់វិញពីព្រោះតែខ្ញុំឃើញថាក្នុងកាលៈទេសៈបច្ចុប្បន្នការពង្រឹងបាននៅសេដ្ឋកិច្ចក្រុមប្រសាគុំសង្កាត់គឺជាផ្លូវឈានទៅដល់ការផ្លាស់ប្ដូរសង្គមជាតិមួយផ្សេងមកសមាជិកថាផែនការក5ក្នុងរបបសាធារណរដ្ឋប្រជាមានិតកម្ពុជាដែលដឹកនាំដោយលោកហ៊ុនសែននិងលោកហេងសំរិនត្រូវបានអ្នកប្រវត្តិសាស្ត្រពន្យល់ថាគឺជាសម័យដែលពលរដ្ឋកម្ពុជាត្រូវបានស្លាប់ជាច្រើនអ្នកក្រោយពីសម័យពលពតបន្ទាប់ពីរដ្ឋាភិបាល
ban can come lang prachiporot, the way come take him broke or a walk, come lang tossu, come my crahom, dine no sessal, crowd hangai rum, doh prampi, macrach, namupon, prambun, rogers of prambun. Some rap can a pap, prachichon, campuchi, and tass on the peep, like campuchi, compung, time means of tiny, good as at a car, come chat out, pot or lot, no rob, my crahom, come out, well, moke it way, time, yap, pine car, call pram the eye. អគុណវិសាលដែលបានរៀបចំជូននៅថ្ងៃដែលគេប្រពន្ធធ្វើទិវានៃក្តីស្រឡាញ់ឬហៅម្យ៉ាងទៀតថាថ្ងៃបន់នៃក្តីស្រឡាញ់ដែលភាសាប្រទេសហៅថា Valentine Day នៅកម្ពុជាមានយុវជនខ្មែរមួយចំនួននាំគ្នាយកថ្ងៃនេះដើម្បីផ្តល់ក្តីស្រឡាញ់ទៅដល់ក្រុមគ្រួសារឪពុកម្តាយនិងមនុស្សដែលខ្លួនស្រឡាញ់ប៉ុន្តែមានយុវជនខ្មែរមួយចំនួនទៀតបានយល់ច្រឡំអត្ថន័យថ្ងៃទី14កុម្ភៈគឺជាទិវានៃក្តីស្រឡាញ់នៅកម្
ជារៀងរាល់ឆ្នាំគេសង្កេតឃើញថាមុនទិវានេះមកដល់មានយុវវ័យខ្មែរមួយចំនួនត្រៃត្រអាលចំពោះពិធីបុណ្យបរទេសមួយនេះបើយើងពិនិត្យទៅខាងអ្នករកស៊ីវិញមុនទិវានេះមកដល់គេបានត្រៀមខ្លួនរួចជាស្រេចដើម្បីលក់ជាកាដូអនុស្សាវរីយ៍ឬជាផ្កាកុលាបសម្រាប់អតិថិជនដែលជាយុវវ័យដើម្បីយកទៅជូនមនុស្ស ដែលខ្លួនពេញចិត្តនិងដែលខ្លួនស្រឡាញ់នៅតាមផ្សារទំនើបភោជនីយដ្ឋានកន្លែងសប្បាយសប្បាយនានានៅក្នុងរាជធានីភ្នំពេញបានដាក់តាំងនៅផ្ការឬវត្ថុអនុស្សាវរីយ៍ព្រមទាំងរហូតដល់មានពាក្យស្លោកថែមទៀតផងដើម្បីអបអរថ្ងៃដ៏បួនកុម្ភៈនេះជាការពិតណាស់វាមិនមែនប្លែកឡើយសម្រាប់សង្គមបែបសេរីដោយកម្ពុជាបច្ចុប្បន្នការផ្ដល់ក្តីស្រឡាញ់ដល់ក្រុមគ្រួសារ ឪពុកម្ដាយបងប្អូននិងមនុស្សដែលខ្លួនស្រឡាញ់គឺជារឿងមួយដែលយើងគួរតែលើកទឹកចិត្តពីព្រោះថាការណាដែលពលរដ្ឋខ្មែរចេះផ្ដល់ក្តីស្រឡាញ់ដល់គ្នានិងគ្នាច្រើនសង្គមខ្មែរនឹងមានសុខសន្តិភាពសុភមង្គលយូរអង្វែងផងដែរប៉ុន្តែយ៉ាងណាក្តីសម្រាប់យុវជនមួយចំនួនទៀតបានយល់ច្រឡំចំពោះអត្តន័យថ្ងៃ14កុម្ភៈនេះថាជាថ្ងៃបុណ្យសង្សារទៅវិញ យុវវ័យទាំងអស់នោះបានយកថ្ងៃនេះប្រគល់ខ្លួនប្រាណនិងព្រហ្មចារីយ៍របស់ពួកគេទៅឲ្យបរិសុទ្ធដែលជាសង្សារតាមរយៈបដូរជាមួយនឹងវត្ថុអនុស្សាវរីយ៍ដោយជាផ្កាកុលាបឬវត្ថុអ្វីមួយដែលតំណាងពីអត្តន័យស្នេហារបស់ពួកគេបើតាមការអះអាងពីសំណាក់ម្ចាស់ផ្ទះសំណាក់មួយចំនួនបានឲ្យដឹងថាឲ្យតែដល់ពិធីបុណ្យនានាជាពិសេសឲ្យតែដល់ថ្ងៃ14កុម្ភៈនេះតែម្ដង បន្ទប់ផ្ទះសំណាក់ពេញគ្មានសល់ឡើយបើទោះបីជាតម្លៃផ្ទះត្រូវបានដំឡើងខ្ពស់ជាងថ្ងៃធម្មតាក្តីចំណែកបើតាមអាជ្ញាធរបានអះអាងថាកន្លែងផ្ទះសំណាក់គ្រប់បន្ទប់ពេញហៀរជាពិសេសនៅក្នុងរាជធានីភ្នំពេញបើយើងពិនិត្យទៅតាមផ្លូវច្បាប់វិញសកម្មភាពទាំងអស់នេះមិនខុសនោះទេពីព្រោះថាជាសិទ្ធិសេរីភាពរបស់បុគ្គលម្នាក់ៗហើយកម្ពុជាក៏ប្រកាន់ទីផ្សារសេរីដូច្នេះពួកគេមានសេរីភាពរៀងៗខ្លួនដើម្បីបំពេញ នៅអារម្មណ៍របស់ពួកគេប៉ុន្តែផ្ទុយទៅវិញបើទោះបីជាមិនខុសច្បាប់តែសកម្មភាពខាងលើនេះវាបានប៉ះពាល់ទៅដល់អនាគតសម័យខ្លួនផ្ទាល់ផងនិងវប្បធម៌ប្រពៃណីជាតិដ៏ល្អផូរផង់របស់ខ្មែរយើងផងអាជ្ញាធរបានត្រឹមតែអប់រំណែនាំតែប៉ុណ្ណោះ គ្មានចំណាត់ការណាមួយផ្ដន់ទីទុះទៅលើពួកគេនោះឡើយមានមូលហេតុមួយចំនួនដែលនាំឲ្យយុវវ័យខ្លះយល់ខុសពីថ្ងៃ14កុម្ភៈទី1ការយល់ខុសចំពោះអត្តន័យដោយអ្នកខ្លះគិតថាជាថ្ងៃបុណ្យសង្សារដូច្នេះគេត្រូវបង្ហាញក្តីស្រឡាញ់ទៅដល់ដៃគូរបស់ពួកគេចំពោះអត្តន័យនេះ ក៏មានការរួមចំណែកផ្សព្វផ្សាយខុសពីសំណាក់អាជីវករមួយចំនួនដែលគិតតែពីផលចំណេញផងដែរទី2ខ្វះការអប់រំយុវវ័យខ្លះខ្វះការអប់រំពីសាលានិងឪពុកម្ដាយដែលជាគ្រួសារផ្ទាល់ដូច្នេះហើយគេមានសេរីភាពទាំងមិនដឹងថាសេរីភាពរបស់ពួកគេកំពុងតែបំផ្លាញខ្លួនឯងនិងសង្គមជាតិផងទី3ការឲ្យតម្លៃវប្បធម៌ខ្លួនទាបពេក បច្ចុប្បន្នវប្បធម៌បរទេសកាន់តែហូរចូលមកកម្ពុជាខណៈដែលវប្បធម៌ជាតិមិនត្រូវបានយកចិត្តទុកដាក់ពីសំណាក់ប្រជាពលរដ្ឋនិងរដ្ឋាភិបាល
រួមទាំងមានឫសគល់ជាច្រើនទៀតសូមបញ្ជាក់ថាបើយោងតាមឯកសារមួយចំនួនបានលើកឡើងថាថ្ងៃ14ខែកុម្ភៈគឺជាថ្ងៃដែលគេប្រារព្ធធ្វើទិវានៃក្តីស្រឡាញ់ឬហៅថាថ្ងៃបុណ្យនៃក្តីស្រឡាញ់ដែលភាសាបរទេសហៅថា Valentine Day ថ្ងៃនេះប្រារព្ធឡើងដើម្បីរំលឹកដល់ការស្លាប់របស់បព្វជិតសាសនាគ្រីស្ទជនជាតិរ៉ូម៉ាំងម្នាក់ដែលត្រូវបានគេកាត់ទោសប្រហារជីវិត ដោយសារតែបព្វហេតុការពារសេចក្តីស្នេហានិងសេចក្តីស្រឡាញ់ដូច្នេះមានន័យថាថ្ងៃ14កុម្ភៈនេះគឺជាថ្ងៃដែលយើងទាំងអស់គ្នាបង្ហាញពីក្តីស្រឡាញ់របស់យើងទៅដល់មនុស្សដែលជាទីស្រឡាញ់ដូចជាចំពោះអ្នកមានគុណចំពោះបងប្អូនមិត្តភក្តិស្វាមីភរិយាលោកគ្រូអ្នកគ្រូដែលបានផ្ដល់ចំណេះដឹងមកដល់ពួកយើង ក្នុងនោះក៏មានរួមទាំងគូស្នេហ៍ផងដែរដូចជាការជូនកាដូជាបាច់ផ្កាជាវត្ថុអនុស្សាវរីយ៍ជួបជុំគ្នាញ៉ាំអាហារផ្សេងៗជាដើមពោលគឺមិនមែនសម្រាប់តែគូសង្សារនិងត្រូវបូជាព្រហ្មចារីយ៍ឬខ្លួនប្រាណរបស់ខ្លួនសម្រាប់ភាគីជាសង្សារនោះឡើយ អរគុណសម្បូររបស់អ្នកចាំជួននៅនាទីវិភាគព្រឹត្តិការណ៍កម្ពុជាដែលនិយាយអំពីថ្ងៃទី14កុម្ភៈចំពោះអត្តន័យ ត្រសក់គឺជាប្រភេទដំណាំដែលកសិករនិយមចូលចិត្តដាំព្រោះវាងាយស្រួលក្នុងការដាំដុះត្រសក់ក៏ជាបន្លែដែលអាចធ្វើជាអាហារបានដូចជាធ្វើជ្រក់និងស្លត្រសក់មានសារធាតុចិញ្ចឹមច្រើនយ៉ាងដូចជាថាមពលជាតិទឹកប្រូតេអ៊ីនខ្លាញ់សេលូកាស្យូមផូស្វ័រដែលប៉ូតាស្យូមនិងវីតាមីនផ្សេងៗដូចជា B, B1, B2, B3 និង C ដែលជាជីវជាតិដ៏ល្អសម្រាប់មនុស្សបរិភោគបច្ចុប្បន្នពូជត្រសក់ភាគច្រើនដែលដាំដុះនៅកម្ពុជាគឺជាពូជបង្កាត់ដែលនាំចូលមកពីប្រទេសអ៊ីស្រាអែលអេស្ប៉ាញថៃវៀតណាមតៃវ៉ាន់កូរ៉េខាងត្បូង បាទជំរាបសួរលោកសុយបូណាចា៎បាទជំរាបសួរបងចាសសូមជំរាបផងដែរថាលោកសុយបូណាគឺជាអ្នកជំនាញបច្ចេកទេសខាងផ្នែកកសិកម្មធម្មជាតិឬកសិកម្មសរីរាង្គនិងគ្មានសារធាតុគីមីបច្ចុប្បន្នលោកជានាយកប្រតិបត្តិនៃមជ្ឈមណ្ឌលកសិកម្មធម្មជាតិ SBN និងជាទីប្រឹក្សាបច្ចេកទេសឯកក្រុមហ៊ុនផ្សេងៗទៀតនៅក្នុងប្រទេសកម្ពុជាសូមជំរាបផងដែរថាមជ្ឈមណ្ឌលកសិកម្មធម្មជាតិ SBN សំណួរជាដំបូងរបស់នាងខ្ញុំនិងខ្ញុំចង់សួរទៅលោកសុយបណ្ណាបន្តិចថាតើយើងគួរតែជ្រើសរើសពូជត្រសក់បែបណាទៅដែលវាអាចទទួលបានទិន្នផលខ្ពស់និងធន់ទៅនឹងជំងឺចា៎បច្ចុប្បន្ននេះគឺគេមិននិយមប្រើប្រាស់ពូជដែលយើងនៅក្នុងស្រុកទេគឺបច្ចុប្បន្ននេះគេប្រើពូជត្រសក់ម្យ៉ាងដែលគេឲ្យឈ្មោះថាជាពូជហៃព្រីសដែលយើងហៅខ្មែរថាជាពូជបង្កាត់ ហើយពីព្រោះពូជត្រសក់ប្រភេទហ្នឹងវាមានលក្ខណៈធន់ទ្រាំជាមួយនឹងអាកាសធាតុវាមិនសមជាមួយអាកាសធាតុនៅប្រទេសកម្ពុជាយើងបានហើយវាធន់ជាមួយនឹងសត្វល្អិតហើយជាពិសេសនោះគឺវាទទួលបានទិន្នផលច្រើនតែលោកអាចជម្រាបបានពីបច្ចេកទេសនៃការដាំត្រសក់បាននេះថាតើយើងគួររៀបចំដូចដូចខ្លះទៅក្នុងការដាំហ្នឹងចា៎ ចំណុចហ្នឹងបច្ចេកទេសនៃការដាំដុះបច្ចុប្បន្ននេះគឺកសិករគាត់មានវិធីពីររបៀបទី1គាត់បដោះសិនបានគាត់ដាំហើយទី2គឺគាត់ដាំគ្រាប់ផ្ទាល់តែម្ដងហើយវិធីទាំងពីរនេះគឺយើងបដោះកូនដាំដែលល្អពីព្រោះអីទី1ពូជកណាពូជគេល្អអញ្ចឹងគឺវាមានតម្លៃហ្នឹងក៏គួរសមដែរហើយយើងធ្វើការបដោះធ្វើឲ្យត្រសក់ហ្នឹងពេលដែលយើងបដោះហើយបានរយៈពេល 10 ថ្ងៃទៅ12ថ្ងៃហ្នឹងគឺយើងយកទៅដាំនៅលើរងធ្វើឲ្យវាមានកម្លាំងហើយទី1ទៀតយើងអត់បាត់ជាលោះគុំហើយយើងចំណាញ់ដោយសារយើងដាក់តែក្នុងមកគុំហ្នឹងតែម្ដងអញ្ចឹងម្ដងយើងដាក់តែមកគ្រាប់ហើយយើងដាំគ្រាប់ផ្ទាល់គឺយើងដាក់ម្ដងពី3គ្រាប់អីហ្នឹងទៅដែលពួកអីយើងខ្លាចវាអត់ដុះឬក៏មានសត្វអីវាស៊ីអញ្ចឹងបងប្អូនគឺក៏ដុះមកហើយចរិតកាត់ទៅអញ្ចឹងវាអត់មាន ដំណាំនៅក្នុងរណ្ដៅហ្នឹងអញ្ចឹងការបដោះគ្រាប់ហើយបានយកទៅដាំហ្នឹងវាអត់បាត់ដំណើវាធ្វើឲ្យយើងចំណេញពូជពីព្រោះកណាសត្វល្អិតមួយចំនួនដូចជាសត្វចម្រិតអីជាដើមហ្នឹងឬក៏យើងហៅថាកតលលំនេះហ្នឹងចាប់ពីដប់ថ្ងៃជាងទៅហ្នឹងគឺវាលែងមកកាត់ទីដំណាំយើងហើយអញ្ចឹងវាអត់បាត់គុំទេនៅក្នុងការដាំដុះហ្នឹងកាលីល្បាយដីយើងមានដីដែលមានជីជាតិ 30% ហ្នឹងទៅហើយខ្ជុំកាម 30% ហ្នឹងទៅលាមកសត្វ 20% ហើយនឹងកាក់សំណល់
chi sợ rây riêng nâng trăm thịa rồi tới hơi nâng cả tùm nò trên trên đôi chí cả sách thì cũng cùng tích ai đàn nà để phục hồi ấy rồi gồm cảm phục hồi nâng đọc trăm thịa rồi chứ những gì là bài đấy nâng người tọc nâng tới hợp dân đạo phần đầu nâng nông chỉ con thong chỉ cần tôm rồi cô chỉ trẻ hai phê đầy dương phần đầu ban đầy dạp phê bị đọc từ đọc bì ngay nâng cứ dừng giờ tự đam nâng chỉ lọc ở ba chợ bọn ấy cứ cái đam khó phi vì môn tiết vì môn cứ cái đam thị trấn cái đam phi chùa nồng rồng muối nó vốn tại ba chợ bọn ấy cứ cái lược rồng tu là mồm thế phần tái cái đạ tái tại mà chùa thì chẳng phê đầy dương đặt đam nâng dương trao ta chi dây riêng nâng dương hai thập mà đặt đại dương nâng dương đặt nông mà đào mùi dân tới tao dương phở cho lọc cung cho lọc chu cho lọc cung về nâng cứ buôn thật đi đào mùi nâng thì bây giờ buôn chắc hai dương đặt về một đặt dân tới dương dương bò cho mùi đầy nâng của dương nè con mà đặt đam hai dương thừa ca đam hai dương thừa ca trao ta chi bùm po nâng cứ riêng rồi phi đón nông mùi sạch tạ nhấn phấn và trong này chỉ cọp cô lớn dân đặt từ mặt đòn lớn cầu bán cứ cô phi sạch tạ rồi thì dân cọp cô lớn dân hai đặt mặt đòn tiếc cầu bán cứ trái được tam và phiệt chí tam và quân được phiệt chỉ nông ca rồi chặt lớn cứ đầm năm được sọ lớn cứ miền phi được điệp thì mũi cứ cái hai thập phần lịch rồng cứ cái bom chặt đặt nông rồng nâng hái kì mà từ đấy cái bom đã pi đong anh chẳng từ hơi bờ dương hơi và chợ bòn ấy cứ nỉ dung men trên nó cứ ca ta phục quan chợ. Ta lúc ai chấm địa bàn ấy thà đầm nam bờ phèn ấy trời ca xin nặng đầy đầm miền lạc nặng đầm đầy đầy tới cha tiếp xong nặng ca đam đầm nam bờ phèn ấy chưa. Akasatiet cứ trời ca akasatiet cái đàn sám cứ chia akasatiet đầm bòn đầu vượt dương nâng. Còn trái và chợ bòn chợ tôm nặng phút nâng cứ ca và cắt máu cứ bờ kê chọn từ lũ nơi bờ tê na mùi nhớ cứ kê bằng cao tu nâng ao viết từ xóm xóm tam lệ khăn được nông vật tế nâng dân tu viết từ dịch cháu để các thực hiện nâng mình ta sẽ trông chỉ mua những đấy cứ dịch tu tới từ năm được cọ nâng về thời cà phê hạt trông thèm và lá sau từ đó vào muối cho chỉnh phần chân ở lúc ai chẳng biết bán hết tha ở ta dân cô từ thai toàn về điểm đây làm bài cầm ao miền sạt lợt xem mà bóng sáng vậy chứ sẽ trông chỉ mua nâng cả ta sạt lợt nâng về miền ở vì phần này từ lời từ nam là sợ nâng về miền ở bờ phụ đã miền nâng mà phần này tới hơi nâng miền bờ phụ từ cây hơi nâng chảy những cái nông ca phía dương ai thom thanh nam pol sợi riêng người dương hai thạch nam pol thom một chiết nâng vì sập đại cái đây vì mật tê cái đây vì tâm vì đen vì ngay dây dây đam chân tới ở nâng cứ vì thực may vì ra soi chân tới hơi dương trời phật dương trời thua ca bàn miền nâng cái nông mà sập đà nâng mà đón được một pì đòn này chân tới ai vị trí mua chết cứ chỉ ca đâm đầm năm chia rộp bồn chia ngay đâm chia ca chủ rốt chia ngay đâm chia đâm tầm năm phút phút dương nâng rồi ai đâm chia bay rương chung vinh chung ca rồi chung vinh tầm năm đầy dương thời đâm nâng chân tới đâm bây thừa chia rộp bồn chạy tiền sạch lợt nâng ai từ rôm từ si đầm năm nóng chắc xin lỗi mùi tiên nâng chung chóng xua bình chạy bằng thai em tha ở nâu ta dạp bê bằng mạng đầy dương ai bằng mô phò bì việt bán phát triển bọn này cứ bờ tam và chạy từ tế cứ dương rồi dạ phê mà phơi trăm tháng ngày ban dương chạp đàm rồi cô tam từ tháng ngày ban dương chạp đàm và mô phò ban còn ta từ sọ phát triển bọn này từ một phơi ngày ấy nó dương chạp đàm ban này hỏi bờ tam cả thì co trường mà chùm nuốn còn miền vị trí mùi tiết cứ còn pra akata hoặc môn chui chủng run chui vùng ri ấy nó cứ tại sớm đọc bay ngay đọc hẹn ngày nó cứ còn bàn bài hay tại ban nhà hà nó để xem hơi nâng nhẹ bài chạy cái tên mà chỉ nuôi nó cập công tại kết hơi nâng cập công tại đâu vị trí đó sai thay chui vùng du còn chẳng mấy du vị trí than là phía đại vị chạy cái tên để còn cập công tại pra nó về mình đã phát qua đó sau cập phía nhà hộp đôi cái còn kết nuôi thế tại vậy đại sầm khán nó cứ phát qua còn nâng công tru sa quạt nè để nơi chung vinh quạt nó cứ khăn một kế bị buộc quạt thở to lúc xe bên áp sân ba chìm miên bà chì cà sạc có đôi chì bóng bà ôn đã có trọng đăng bì rập yếm này ca đam đồng nam cà sạc cam có đôi chì chong chìa nơi chì xe riêng đại lục phần lần nắng ta quạt ai chạy tông từ lúc ta mà dạ vậy đại tây chìa bà bóng bà ôn bà chìa cà sạc có dưỡng quạt ai chạy tông một nhóm tam rồi dạ lê chú sạc xôn đọc bì vốn tôn với buôn càng phớ rồi cô sôn cao cốt cao của muốn tại phòng bay hà của muối rồi cô sôn cao của muối ở rồi một phần mà chào con trai đại lục sơ bờ na đại bang chấm nai pe về lia khăn cá và đọc cái sấm phe đo vị chịu vô nó khăn nội tì cá sạc cam nơi ngày này chấm điệp lia ở con lục trán chả ba con chấm điệp lia
លោកអ្នកអាចជ្រាបពីព័ត៌មានគ្រប់ព្រឹត្តិការណ៍បទសម្ភាសន៍បទវិភាគនិងនេតិសំខាន់ៗជាច្រើនទៀតតាមរយៈ VAYO FM 105.5 MHz ផ្សាយចេញពីរាជធានីភ្នំពេញ 102.5 MHz ខេត្តព្រះសីហនុ 88 MHz ខេត្តបាត់ដំបងនិងខេត្តសៀមរាបនិងតាមរយៈ គេហទំព័រ www.vayofm.com ចំណុចនេះកម្មវិធីផ្សាយព័ត៌មានរយៈពេលមួយម៉ោងរបស់វិទ្យុវិយោបានឈានមកដល់ទីបញ្ចប់ហើយនាងខ្ញុំសូមអរគុណចំពោះការតាមដានស្ដាប់របស់បងប្អូនតាំងពីដើមរហូតមកនិងសូមអភ័យទោសរាល់កំហុសឆ្គងដែលបានកើតឡើងដល់ចេតនានៅពេលនេះនាងខ្ញុំថាចន្ទីអ្នកដឹកនាំកម្មវិធីផ្សាយព័ត៌មានរួមនឹងសហការីក្រុមផ្សាយព័ត៌មានរបស់វិទ្យុវិយោទាំងអស់សូមអរគុណនិងសូមជម្រាបលា